ខដុកទ័រធីរាចាសសូមក្រុមនឹងជម្រាបសួរលោករស្រីអ្នកនាងកញ្ញានិងបងប្អូនទូរទស្សនិកជនដែលកំពុងតាមដានទស្សនាជាមួយនឹងកម្មវិធីកំសាន្តពិភពរីករាយចាសស្វាគមន៍ជាមួយនឹងកិច្ចសម្ភារៈកូរៀនធីរាយូទីសូចាវត្តឡប់មកជួបជាមួយនឹងកិច្ចសម្ភារៈកូរៀនធីរាយូទីសូនៅក្នុងវគ្គទី3នៃកម្មវិធីកំសាន្តពិភពរីករាយដែលបងប្អូនតែងតែបានស្វែងយល់អំពីគន្លឹះក៏ដូចជាចំណេះដឹងថ្មីៗល្អៗចាដែលតាក់ទងជាមួយនឹងការថែរក្សាសម
ៅមជ្ឈមណ្ឌលថែរក្សាសម្រាប់ធារាអញ្ចឹងមុននឹងជួបជាមួយនឹងលោកស្រីអគ្គនាយិកាសូមនាំរំបងប្អូនអស់គ្នាមកជួបជាមួយនឹងកិច្ចសម្ភាសន៍ចាជាមួយនឹងតារាកិត្តិយសមួយឌួងដែលអញ្ជើញចូលរួមនៅក្នុងវគ្គនេះផងដែរចាដែលគឺជាតារាកិត្តិយសចាមានរូបសម្រស់ស្រស់សង្ហាជួបជាមួយនឹងលោកសុធិរិតចាជំរាបសួរចាអូយស្អាតហើយសង្ហាមែនចាថ្ងៃនេះសុខសប្បាយទេសុខសប្បាយធម្មតាបងចាអារម្មណ៍មិនដែរពេលដែលយើងមកចូលរួមជាមួយនឹងកិច្ចសម្ភាសន៍ដែលតាក់ទងទៅនឹងការថែរក្សាសម្រស់ធ្វើឲ្យយើងស្អាតឲ្យយើងនៅតែស្អាតនៅតែក្មេងអញ្ចឹងសម្រាប់ខ្ញុំគឺមានអារម្មណ៍ថាសប្បាយរីករាយហើយជាលើកទី2សម្រាប់ខ្ញុំដែលពីមុនសម្ភាសន៍គឺនៅសាខាមួយទៀតបាទនេះសាខាថ្មីចាបើនិយាយទៅកាលហ្នឹងទីតាំងចាស់របស់យើងឥឡូវនេះធីរ៉ាបានផ្លាស់ប្ដូរមកចាគេហៅអគារថ្មីទំនើបទីតាំងថ្មីតែម្ដងចាអញ្ចឹងមានអារម្មណ៍ថាសប្បាយចិត្តហើយជួបជាមួយនឹងលោកស្រីលើកទី2ចាសប្បាយចិត្តបានជួបលោកស្រីឬក៏បានមកធ្វើសេវាកម្មនៅធារាជួបលោកស្រីនឹងបានសេវាកម្មធ្វើអីចាចង់ស្អាតបាទចាចង់ស្អាតហើយមិនថាតានេះខ្ញុំបាទមិនថាមនុស្សប្រុសមនុស្សស្រីឥឡូវចង់ស្អាតដូចគ្នាបាទជាការពិតសម្រាប់សម័យលើនេះមិនថាប្រុសស្រីឯងចាគឺតែងតែចង់បានភាពស្អាតស្អាតស្អាតសង្ហារៀងខ្លួនហើយចាពីមុនគេគិតថាចាំតែមនុស្សស្រីឯងដែលអាចកែសម្ផស្សឬក៏អាចថែសាសម្ផស្សបានចាឥឡូវនេះគឺមនុស្សប្រុសយើងគឺអាចធ្វើការថែសម្ផស្សដូចជាថែមថយតិចតួចដើម្បីឲ្យរបស់យើងកាន់តែស្អាតជាងនឹងនិយាយទៅចង់វាមនុស្សស្រីទៀតចាចំពោះការថែរក្សាសម្រស់ក៏ដូចជាចង់ស្អាតហ្នឹងគឺចង់ស្អាតស្មើគ្នាតែម្ដងស្មើដៃគ្នាហ្មងគេថាពេញលេងហ្មងគេថា gender ចាស្មើភាពគ្នាអរគុណអញ្ចឹងចាចាប់អារម្មណ៍ជាមួយនឹងសន្ទុះការងារនាពេលបច្ចុប្បន្នឃើញថារវល់ជាមួយនឹងការងារចាច្រើនខ្លាំងមែនទែនពិសេសក៏មានការចូលរួមជាមួយនឹងការងារចាជាមួយនឹងខាងក្រសួងផងដែរចាមួយយ៉ាងហ្នឹងគឺមានញឹកច្រើនជាមួយនឹងការងារក្រសួងដូចជាទៅចប់ស៊ីហ្គេមថ្មីថ្មីក៏រវល់ច្រើនដែរបាទចាទៅគឺមានមុខគ្រប់ឡើយឥឡូវចានិយាយទៅឲ្យតែ event ធំធំ event លំដាប់ប្រទេសគឺចាឃើញមុខរបស់លោកសុធិរិតអីចានិយាយទៅគឺការងារច្រើនខ្លាំងហើយចូលរួមជាមួយនឹងចាគេហៅបង្ហាញនៅទស្សនីយភាពសម្រាប់បងប្អូនប្រជាជនខ្មែររបស់យើងក៏ដូចជាចាគេហៅថាភ្ញៀវសម្រាប់ភ្ញៀវអន្តរជាតិផងដែរចាជួបពោកានតែជោគជ័យឥឡូវនេះយើងមកថែរក្សាសម្រស់ស្អាតមួយធារាវិញម្ដងណោះចាអញ្ចឹងជើញបងប្អូនអរគ្នាជួបជាមួយនឹងវត្តមានរបស់លោកស្រីអគ្គនាយិកាធារាដូចតទៅចាចាសូមជម្រាបសួរលោកស្រីជម្រាបសួរជម្រាបសួរខានជគុញយូមែនទេអត់ដឹងនឹកអើយសែននឹកចានឹកទៅគ្នាចាពេលដែលមកជួបលោកស្រីជាថ្មីចាឃើញថាលោកស្រីគឺនៅតែស្អាតក្មេងចង់ក្មេងអត់ចង់ចាស់ទេណាអរគុណជាក៏거의한1년에서2년정도아마방송을좀쉰것같아요바이온팀들도제가너무그립고또살아가는리따도자주못봐서좀섭섭했는데이제다시방송을좀시작하게돼서굉장히기쁜마음으로방송에참여하게됐습니다저희티아라가새로운건물로이사를했기때문에여러가지바쁜일들도많고손님들도계속많이늘어나기때문에일도해야되고방송도해야되는일들이굉장히저한테힘들었는데이제조금씩적응을해나가면서방송도한번열심히심히해보려고노력하고있습니다여러분들많이응원해주시기바랍니다그다យកពេលចិត្តមួយឆ្នាំជាងហ្នឹងបានដែលផ្អាកនឹងការថតដោយសារតែលោកសាយមានភាពមានយឺខ្លាំងដោយសារគាត់ដូរទីតាំងថ្មីចាអញ្ចឹងចំពោះលោកស្រីវិញគឺតាមមួយឆ្នាំសម្រាប់គាត់គឺមានថានឹកបងនីតាខ្លាំងមែនទែនអង្ស៊ីជាអង្ស៊ីម្នាក់ដែលគាត់ស្រឡាញ់ខ្លាំងហើយនឹងនឹកក្រុមការងារដែលថតចារៀងរាល់សប្តាហ៍ចាហើយមួយវិញទៀតពេលដែលដូរទីតាំងថ្មីហ្នឹងគឺការងារកាន់តែច្រើនហើយអតិជនដែលគាត់អញ្ជើញមកក្នុងឈាមសុធារាគឺកាន់តែកើនឡើងហើយសេវាកម្មថ្មីថ្មីជាកើនឡើងអញ្ចឹងគឺលោកស្រីរវល់ខ្លាំងមែនទែនគឺគាត់បែងចែកពេលវេលាក្នុងការដើម្បីថតហ្នឹងក៏អត់បានចាប៉ុន្តែឥឡូវហ្នឹងគឺគាត់សូមនឹងការងារដែលច្រើនក៏អាចសូមបានអញ្ចឹងគាត់ព្យាយាមចំណាយពេលដើម្បីថតជាសូថ្មីដើម្បីបងប្អូនដែលគាត់ព្យាយាមតាមដានជារៀងរាល់ថ្ងៃហ្នឹងបានជាចំណេះដឹងថ្មីថ្មីបន្ថែមទៀតដើម្បីឲ្យគាត់អនុវត្តនឹងការថែទាំ
ខ្លួនឯងផងដែរចាចាតឡប់មកជួបជាមួយនឹងកម្មវិធីគូរៀនធីរ៉ាប៊ូទីសូក៏ដូចជាចាប់ដល់ជួបជាមួយនឹងចំណេះដឹងនៅក្នុងការថែរក្សាសម្រស់ក៏ដូចជាកន្លឹះថ្មីថ្មីបន្ថែមទៀតផងដែរហើយមួយវិញទៀតចាកុំថាលោកស្រីនឹកនាងខ្ញុំក៏ដូចជាក្រុមការងារចាគឺនាងខ្ញុំជាមួយនឹងក្រុមការងារគឺពិតជានឹករលឹកដល់លោកស្រីមែនទែនហើយតែងតែជួបគ្នាជាងសួរនេះតើអង្ការលោកស្រីក៏ថតទៀតនឹងក្រុមការងារចឹងណាសម្រាប់តារាក៏ដូចជ
ដល់អត់បានមកថតចឹងមានអារម្មណ៍នឹកចាពេលមកថតព្រោះធ្វើការមួយស្រួលលោកស្រីចិត្តល្អចាអីតើអត់តចរលោហួររោហួនលោហួនចាប់លោហារលោហារហួនចាលឿនលឿនលឿនចាប៉ាលីប៉ាលីចាគឺត្រូវហ្មងចាអរគុណខ្លាំងណាស់ដូច្នេះសម្រាប់ប្រធានបទថ្ងៃនេះដែលលោកស្រីផ្ដល់ជូនដល់បងប្អូនអរគុណគឺតកតងជាមួយនឹងចំណេះដឹងទូទៅដែលមិនត្រឹមត្រូវតាំងតែលើបងប្អូនអត់ពេលខ្លះយើងចាពេលស្ដាប់គេនិយាយពីការថែរក្សាសម្រស់អ្នកនេះនិយាយចេះអ្នកនោះនិយាយចុះចឹងណាពេលខ្លះយើងមានអារម្មណ៍ច្បុកច្បល់មិនដឹងថាគួរអនុវត្តតាមវិធីណាវិធីណីអញ្ចឹងថ្ងៃនេះបងប្អូនគ្រាន់តែចំណាយពេលខ្លះខ្លះចាជួបជាមួយនឹងលោកស្រីក៏ដូចជាទស្សនាជាមួយនឹងវគ្គនេះនៅបានដឹងតែម្ដងអញ្ចឹងសំលួរដំបូងហ្នឹងគឺតកតងជាមួយនឹងចាការញ៉ាំផ្លែឈើនិងបន្លែចាពួកអីតែងតែលើនិយាយតតគ្នាថានៅពេលដែលយើងញ៉ាំបន្លែផ្លែឈើអញ្ចឹងគឺអត់ធ្វើឲ្យយើងឡើងគីឡូទេតើពីនេះត្រឹមត្រូវដែរឬទេចា손님들이가장많이오해라는것은이제탄수화물만줄이면살이굉장히많이빠질거라고생각해서밥이나빵을줄이고과일을많이드시는분들이많이계십니다다이어트를위해서빵하고밥을좀줄이시는거는맞지만과일만많이드시게되면마찬가지로과일안에는당분이라든지열량이높은그런지방들이들어있기때문에체중이좀증가할수가있고요고지혈증을좀유발할수가있으니까과일을너무많이드시는것도좀자제하시기바랍니다또한열량이낮은야채만먹게되면아무래도불균영양이불균형이생길수가있고요계속배고프면서그다음에살도더많이찔수가있으니까평상시배고픔을예방하기위해서여러가지식단을정확하게짠다음에식단을하시는게가장좋습니다만약에잘못된관리로인해서살이찌셨다그러시면저희태아에서하이팩트로관리하시기바랍니다គាត់ថាចំពោះបងប្អូនភិកចាស់ដែលគាត់មានការយល់ច្រឡំពេលដែលគាត់ធ្វើការសម្រក់កលោកតែគាត់ថាបើសិនជាគាត់ញ៉ាំអត់ញ៉ាំរបបអាហារដែលមានជាតិម្សៅឬក៏ប្រភេទនំប៉ាំងឬក៏ប្រភេទបាយនោះទេគឺអាចធ្វើឲ្យគាត់នឹងស្រក់កលោបានប៉ុន្តែការយល់បែបនេះគឺខុសចា៎ដោយសារបងប្អូនមួយចំនួនដែលគាត់អនុវត្តនឹងការសម្រក់កលោគឺគាត់ព្យាយាមកាត់បន្ថយការហូបបាយឬក៏ហូបនំប៉ាំងប៉ុន្តែគាត់ចំនួនរបបអាហារវិញគឺជាផ្លែឈើបន្លែបន្លែចា៎ញ៉ាំសាឡាត់ញ៉ាំអីអញ្ចឹងណាចា៎ជាពិសេសគឺប្រភេទផ្លែឈើគឺវាមានជាតិផ្អែមច្រើនចា៎ទ្រីនណែវចា៎ស្វាយចា៎ស្វាយទុំអីចឹងឆ្ងាញ់ចា៎ចា៎ហើយបន្លែក៏វាមានជាតិទឹកច្រើនអញ្ចឹងបើសិនជាបងប្អូនព្យាយាមញ៉ាំរបបអាហារទាំងអស់នឹងច្រើនពេកគឺជាពិសេសគឺពេលដែលគាត់ហូបអាហារដូចជាបាយគាត់ហូបតិចដល់ពេលយប់ឡើងគាត់ហូបផ្លែឈើឬហូបបន្លែចា៎ធ្វើឲ្យគាត់នឹងឡើងកឡូវិញហើយធ្វើឲ្យជាតិខ្លាញ់នៅក្នុងសរសៃឈាមរបស់គាត់នឹងមានការកើនឡើងធ្វើឲ្យស្ទះអញ្ចឹងធ្វើឲ្យគាត់រាងកាយរបស់គាត់នឹងកាន់តែឡើងកឡូចា៎ហើយនឹងបងប្អូនមួយចំនួនគឺគាត់ព្យាយាមញ៉ាំបន្លែបើបន្លែគឺវាមានពេលដែលយើងញ៉ាំទៅវាផលិតជាតិកម្លាំងឬជាតិកាឡូរីនឹងទាបអញ្ចឹងពេលដែលវាទាបនៅក្នុងរាងកាយរបស់យើងធ្វើឲ្យយើងនឹងមានអារម្មណ៍ថាញ៉ាំហើយនៅតែឃ្លានមានថារាងហេវហេវចេះតែញ៉ាំហើយចាំទៀតអញ្ចឹងធ្វើឲ្យកាឡូគាត់កាន់តែកើនឡើងដែរចាអញ្ចឹងចំពោះបងប្អូនដែលគាត់ចង់ធ្វើការសម្រក់កាឡូគឺគាត់គួរតែព្យាយាមរៀបដូចថាយើងអាចរៀបជាផែននឹងការញ៉ាំរបបអាហារហ្នឹងគឺដូចថាបានទៀងពេលហើយយើងគួរញ៉ាំអាហារណាដែលជួយសុខភាពហើយកុំយកច្រឡំថាបន្លែនឹងផ្លែឈើអាចធ្វើគាត់ស្រក់កាឡូបានចាហើយនឹងមួយវិញទៀតបើសិនជាបងប្អូនអ្នកគាត់ទម្លាប់ខុសទាំងអស់ហ្នឹងគាត់អាចអញ្ជើញមកក្នុងជំនុំធារាដើម្បីធ្វើការថែទាំប្រអីចំពោះសេវាកម្មនៅក្នុងជំនុំធារាគឺមានថ្មីថ្មីច្រើនគឺតាំងពីដូរសាខាមកគឺគាត់មានម៉ាស៊ីនច្រើនមែនទែនសម្រាប់បងប្អូនអ្នកគាត់មានបញ្ហាឡើងកាឡូចាហើយចំពោះសេវាកម្មដែលអតិជនដែលគាត់ទៅសារនឹងពេញចិត្តខ្លាំងគឺជាសេវាកម្មដែលមានឈ្មោះថា High Fix ចាអញ្ចឹងទីតាំងបងប្អូនណាដែលអីបងប្អូនខ្លះគឺតួនៃរាងកាយរបស់គាត់ឡើងខុសៗគ្នាអញ្ចឹងបើយើងកលិចមើលតែកន្លែងណាដែលយើងមានអារម្មណ៍ថា
riêng thoát rồi có miếng sạch khác nhưng ai phơi và cam chìm bớt sân nâng tới cứ ai chui đặt chuyện khai ban trà mình tên cha cha sẽ đặt tới cứ tụm nón khăng na cha để thổi bóng ôn bay khác nữa để còn miếng bánh ha cha bay khác mẹ thoát để ta còn hai vị lang sang tầm mặt đông rồi còn ti chăng na để dương mới tới ở bình trận chấn chìm mùi nâng nơi thi rá cứ còn miếng sự và cam cha cái group tập hết sầm rạp bay bóng ôn thổi ca sầm rạp cha cái hào tha nơi cái lại na để bóng ôn ở bình trận chấn á na cha ba sầm đẹp nhung nhung chỉ để hạt bàn cho nhung phải chờ nhung kết tha bởi dương nhâm lại chờ tới bị thua ở dương nắng ắt là con lỗ đi coi chơi phát hiện vịt ta bị khai đập bàn sập coi tới mình làm thế biết là mình tại nhắm tới biết nhắm lại chân tới ở mình cả làng dục lái khuyên điện và dục lái miên lụi nhà mấy bậc bê khuyên điện biết là lụi nhà nhắm lụi nhà và chơi đập bê nhưng bàn sập coi tới mình làm tại biết là còn gì mà dương vì phía thế than nhà khác gì thanh nhắm lại tới thừa dương nó để xa thì là ổn khác có thanh nhắm lại chân tới thừa dương ăn ổn mình tới đập bê dương sập coi tới còn miên ca nhắm đôi chia là bỏ thùng cá nhám chứ như thừa giờ nghe lang lô. Chà, bởi vậy tới nó về điện đạp cả bỏ sái thôi bỏ ôn chôn chẳng tới cứ cốt chà lên ở chợ lỏm thế này. Chà, pro tha bởi dân nhám và lái vì chặt liên chứ dân nhám bàn. Chà, mình khỏi nó về điện châu từ nhám ấy môn từ bốn và sân chia mà hộp ở rộp bính cứ kêu dân nhám chia sạt lát môn. Đó bởi dân clean. Nhám sạt lát nó cứ mệt thôi dân trái tới cứ thua dân clean là bởi dân nhám sạch bằng trào. Chà, chứ mình nhâm cho từ nhám nhám. Để clean nè, chà. Ở cơ năng chân có miên sầm nô tí pi chà chân lúc sau thì rất cột chỉ nhẹ xuống với anh chàng. Bác sĩ xuống tiếp bây giờ nhưng trong xuống thay ta ca nhà mà hai đại minh sát chiết collagen át với bài dương sát đối đại kênh dây nâng ọt. Tại vì chỉ ca thông tư đại ọt. 네, 손님들 굉장히 많이 질문을 하시는데요. 콜라겐을 이불을 섭취해서 먹으면 효과가 전혀 없다는 연구 결과가 나와 있습니다. 콜라겐은 소화되면서 모두 아미노산으로 분해돼서 몸 밖으로 흡수, 몸 안에서 흡수가 돼버리기 때문에 몸 안에서 콜라겐 자체가 생성이 되지 않아서 우리 몸 안에 있는 스스로 생긴 콜라겐을 꾸준하게 관리하시는 게 좋은데요. 평상시 식단이라든지 운동하시는 거 좋고요. 저희 TR에서 권해드린 플라센타로 관리하신다면 이 콜라겐이 몸 안에 사라지는 걸 조금 예방할 수가 있습니다. 평상시 콜라겐 만든다고 돼지 껍데기 드시는 분들 굉장히 많이 계시는데 조심하시고요. 전혀 몸 안에 콜라겐이 생기지 않고 살만 찐다는 걸 기억하시기 바랍니다. 그다음에 저보 방법은 클라 그다음에 ចំពោះ ការ ញ៉ាំ អាហារ ដែល មាន សារធាតុ collagen គឺ អាច ជួយ ស្បែក របស់ គាត់ នៅ តែ ភ្លឺ ឃើញ ស្អាត ប៉ុន្តែ តាម ការ សិក្សា ស្រាវ ជ្រាវ បាន បង្ហាញ ថា ការ យើង ញ៉ាំ ជា អាហារ ដែល មាន សារធាតុ collagen ទៅ គឺ អត់ បាន លទ្ធផល ឲ្យ ស្បែក យើង ស្អាត ទេ ចា ហើយ ចំពោះ របប អាហារ ទាំង អស់ នឹង ពេល ដែល យើង ញ៉ាំ ទៅ គឺ អា សារធាតុ collagen នឹង ចូល នៅ ក្នុង រាង កាយ របស់ យើង ក៏ ពិត មែន ប៉ុន្តែ អា collagen នឹង វា បំបែក ទៅ ជា amino acid ដល់ ពេល amino acid នឹង វា បំបែក ទៅ វា អត់ ស្ថិត នៅ ក្នុង រាង កាយ របស់ យើង អញ្ចឹង គឺ ធ្វើ ឲ្យ យើង អត់ មាន សុខភាព ហើយស្បែកយើងភ្លឺបានទេចាអញ្ចឹងចំពោះបងប្អូនដែលគាត់ចង់ធ្វើការថែទាំដើម្បីឲ្យស្បែករបស់គាត់នឹងមានកូឡាជែននៅក្នុងរាងកាយរបស់គាត់គឺទី1គឺការរៀបចំរបបអាហារបានល្អហើយនឹងទី2គឺការហាត់ប្រាណក៏ជួយបានច្រើនដែរហើយនឹងបងប្អូនដែលគាត់ចង់បន្ថែមនៅការថែទាំបន្ថែមទៀតគឺអាចញ៉ាំជាប្រភេទអាហារបំពន់ចាហើយចំពោះនៅក្នុងជីវភាពរបស់ធារាអាហារបំពន់ដែលល្អដែលជួយឲ្យស្បែករបស់យើងភ្លឺក្មេងមកតួខ្លួនហើយនឹងជួយបដិសុ
ែរហើយចំពោះបងប្អូនខ្លះបើសិនជានៅក្នុងប្រទេសកូរ៉េគេនិយមថាបើសិនជាញ៉ាំស្បែកជ្រូកគឺអាចជួយបដិសខូឡាជែនស្បែករបស់គាត់បានប៉ុន្តែការយកបែបហ្នឹងក៏អត់ត្រូវដែរចាព្រោះឯពេលដែលយើងញ៉ាំទៅវាអត់មានបដិសខូឡាជែនព្រោះឯងយើងឡើងកន្លងកន្លោបានផងដែរចាឆ្ងាញ់ចាឆ្ងាញ់ហើយស្រីជាញ៉ាំស្បែកជ្រូកដែរអូបានបានស្បែកជ្រូកបំពងស្រួយស្រួយណាយកជួយជួយស្បែកជ្រូកហើយគ្រុងក្នុងអូចាឆ្ងាញ់ឆ្ងាញ់លោកស្រីញ៉ាំហត់ធាត់យ៉ាងម៉េចអូចាដូចគេសបអញ្ចឹងចាអស់ហើយឬនៅចាចាអូចាអញ្ចឹងបានន័យថាពេលខ្លះមិនតែបងប្អូនសំបីតែនាងខ្ញុំក៏អញ្ចឹងដែរដែរយើងគិតថាយើងអាយុច្រើនអញ្ចឹងយើងចេះស្វែងរកជាមួយនឹងផលិតផលចាការប្រភេទ collagen ញ៉ាំអីអញ្ចឹងណាពេលខ្លះមិនញ៉ាំតែមួយមុខទេយើងអាចនឹងញ៉ាំច្រើនមុខអីអញ្ចឹងដើម្បីឲ្យឆាប់ឲ្យវាបានផលលឿនអញ្ចឹងណាអញ្ចឹងតាមការបកស្រាយរបស់លោកស្រីគឺជំរាបជូនដែរថាបើយើងញ៉ាំបានតែគ្រាន់ប្រសិទ្ធភាពគឺវាទាបតិចមែនតើអញ្ចឹងផ្ដោតសំខាន់ទៅលើប្រភេទអាហារក៏ដូចជាចាកៅវីតាមីនបន្ថែមទៀតពិសេសហ្នឹងគឺដូចជាប្រភេទចាផ្លែសន្តានៅធីរ៉ាព្រោះថាផ្លែសន្តានៅធីរ៉ាហ្នឹងគឺផលិតផលហ្នឹងគឺលក់ដាច់មែនតើពេលខ្លះបងប្អូនដែលថាចូលស្តុកភ្លាមគឺបងប្អូនគាត់ទិញសឹងតែអស់ពីស្តុកតែម្ដងចាដោយសារគាត់ខ្លាចទិញអត់តាន់គេចាអរគុណអញ្ចឹងមានបងប្អូនផ្សេងទៀតក៏គាត់តែងតែលើក
vậy phong này cha bông ôm môi chùm luôn này còn vậy tha bờ sân chỉ chứng trong sọ cờ lố rồi có trong cha sầm rọt ngốn nắng miên tay bị thi môi cột cứ cà hạt bàn tớp thua dương sọ cờ lố bàn ta cha trâm trai đại đại tế lục sợi. 저 손님들도 마찬가지로 사람들이 살을 빼려고 생각할 때 가장 먼저 생각하는 게 핫불안인데 핫불안을 안 하시다가 갑자기 하시게 되면 아무래도 건강에 오히려 문제가 좀 생길 수가 있고요. 강하게 하시게 되면은 우리 얼굴도 빨리 늙을 수가 있으니까 적당하게 운동을 하시는 게 좋은데요. 운동으로 만약에 살을 좀 빼고 싶다 이러신 분들은 하루에 절반 이상 운동의 시간을 허비하셔야 된다고 생각하시면 됩니다. 평상시 운동으로는 바디 라인만 맞는다 이렇게 생각하시는 게 좋고요. 체중 감량 후 식단과 함께 저희 TR에서 권해드리는 스마트 다이어트로 관리하시는 게 좋은 결과를 볼 수가 있습니다. ហាត់ ប្រាន ដែល ព្រៀម ព្រៀម សម្រក អត់ ដែល ហាត់ ដែល ហាត់ ខ្លាំង ខ្លាំង អាច ធ្វើ ឲ្យ រាង កាយ របស់ គាត់ ក៏ ចាស់ មុខ គាត់ ក៏ ចាស់ បាន ផង ដែរ ចា ហាត់ ខ្លាំង ពេក ហាត់ ខ្លាំង ពេក ចា ដូច ខ្ញុំ ចឹង អត់ ដែល ហាត់ ប្រាន ឯង បង ដល់ ពេល ហាត់ ម្ដង ឈឺ មក ទឹក ហ្នឹង ហើយ ពេល ខ្លះ អ្នក ខ្លះ ហាត់ ហាត់ ចូល ពេទ្យ ហាត់ ជ្រុល ចាត់ ជ្រុល ចា ហើយ នឹង មួយ វិញ ទៀត ចំពោះ បង ប្អូន ឯង គាត់ ព្យាយាម ចង់ សម្រក ដោយ ការ ហាត់ ប្រាន គឺ ត្រូវ ចំណាយ ពេល អ្នក ខ្លះ រហូត ដល់ ដោយការក្នុងមួយថ្ងៃគឺគាត់ចំណាយពេលកន្លះថ្ងៃហើយដើម្បីហាត់ឲ្យរាងគាត់ស្គមចាចាហើយមួយវិញទៀតបើសិនជាបងប្អូនដែលគាត់ហាត់ប្រាណគឺមានអត្ថប្រយោជន៍ច្រើនជួយសុខភាពហើយនឹងជួយឲ្យទម្រង់រាងរបស់យើងស្អាតចាហើយនឹងអាចជួយយើងស្រកកាឡូខ្លះៗដែរប៉ុន្តែតេតតងនឹងការស្រកកាឡូគឺរបបអាហារសំខាន់ជាងចាអញ្ចឹងការហាត់ប្រាណប្រសិនជាយើងហាត់ប្រាណយើងញ៉ាំរបបអាហាររាងច្រើនក៏កាឡូយើងអត់សូវស្រកដែរអញ្ចឹង
đây hay chấm pua ở bóng bồn này quật chưa trận là ca nhám hay tụt ca khuyên phụ nẹt ban hang pe pe ngay cả khuyên dục lăng cả khuyên tụt ở làm mặt ban tụt bay tập pua quật chặt chẳng nào cả đòn chẳng cứ lục sai miên chìp lật phan rạp nhám cứ miên chìp pua than smart đại ở trà chấm pua lật phan nước pe để dương nhám hay vừa dương mềm ha riêng chặt lươn hay ở sau khuyên tụt lầm lưng pua ban chủ trà hay chui ở dương sọ cả lỗ ban đóng tịnh đóng tích bên tay sập thiệp đó sọc thiệp bao nhiêu phòng đài cha hay ở chúng tôi bóng bóng để quạt ở trong thưa ca thay tôm bẹp nâng cứ ăn vừa tăng được say cái này nó cứ can tạm im sập thiệp phù cha cha chẳng sai to tận nâng chúng ngõ bóng bóng ôn còn đôi chia bẹp khác cha để hà bóng ôn môi chúng nuôi để quạt gì chẳng cha nè đình gì chẳng chẳng bóng ôn ở cái ai say vô ban hơi ở bên đây lõ cứ tôm chúng muối nâng cha cái hai thay ca rồi bóng bà hà rồi bóng dương hay còn đôi chia cha say vô chúng muối nâng cha bóng miệt này trầm trầm bật cọt tôm chúng muối nâng ca thay ra thì rồi bóng dương hay bớt sân chia đã bẹp khác cái dương trâu khuôn ai nâng lang cả lỗ rồi còn lơ cả lỗ để dương trong thưa ca sầm rọ cha riêng bao nhiêu sáu sát cũng lên chậm đồ thay đặt ra sầm rọt thì ra cha chỉ muốn tinh tăng thôi thôm từ lý sự cam nâng ôp cô cha sầm rọ riêng nó cứ miên group group hết hay đó chung chung mùi nâng cha sự vật tập hiệp bật bật cho chung nó bom ôn thằng ốc nia cha nhớ chấm nâng tập lọ mà chụp lúc nẹt nó về vấn đề tiền đi xong sầm rạp một phát sân ແລະស្រីអ្នកនេះកញ្ញាត្រឡប់មកជួបជាមួយនឹងកិច្ចសម្ភារៈរបស់ ta dân anh ấy chỉ muốn nâng cha ở cái ta ở đây cái chủ nghiệp chú nít ta trầm trồ đại tế chả. Nè, 여자들 중에 굶는 다이어트 안 하신 분들이 없을 정도로 굶는 다이어트는 여자들이 굉장히 많이 가끔씩 이제 급한 일 있을 때마다 하시는 그런 다이어트 방법입니다. 하지만 평상시처럼 굶는 다이어트 하신 다음에 식사를 하시게 되면 살도 많이 찌게 되고 또 영양소도 부족하기 때문에 이때는 내장 기관이 비상 상태로 들어가서 최소한의 칼로리만 사용하게 됩니다. 이것은
바로 얘기하게 되면 혈액 기초 대사량이 낮아지고 그다음에 굶는 동안 부족했던 영양소를 보충하기 위해서 식욕도 증가하고 몸 안에 칼로리와 영양분이 부족하게 돼서 많은 것들이 문제가 생길 수가 있습니다. 평상시 굶는 다이어트는 안 하시는 게 좋고요. 이런 이유로 인해서 요현상과 함께 건강에 문제가 생길 수가 있으니까 굶는 다이어트보다는 저희 티아라에서 권해드린 뉴타민 케어를 하시면서 조금씩 양을 나눠서 드시는 게 좋습니다. ក៏ថាចំពោះបើសិនជាសម្ដៅទៅលើមនុស្សស្រីគឺកម្រមានមនុស្សស្រីណាដែលអត់រើសវិធីនៃការបង្អត់អាហារទេគឺភាគច្រើនគឺតើអ្នកឆ្លងបទពិសោធន៍ចាសម្រាប់អ្នកដែលគាត់ចង់ស្រកកលោចាហើយជាពិសេសគឺបងប្អូនដែលគាត់ចិត្តកម្មវិធីអីមួយចឹងគាត់ព្យាយាមបង្អត់អាហារប៉ុន្មានថ្ងៃដើម្បីឲ្យរាងគាត់នឹងរាងស្លីមស្អាតប៉ុន្តែចំពោះការបង្អត់អាហារគឺអាចជួយយើងស្រកកលោបានក៏ពិតមែនប៉ុន្តែនៅពេលដែលយើង ក្រោយពេលយើងឈប់មិនអត់ហើយគឺយើងវិលទៅញ៉ាំរបស់អាហារធម្មតាគឺកលោយើងអាចឡើងមកវិញបានផងដែរចាហើយអាចលើសនឹងទៀតពេលខ្លះពេលបង្អត់នឹងអត់ចង់ស្រួយណាចាតែពេលដែលយើងញ៉ាំវិញគឺឡើងលឿនញ៉ាំតែមួយពេលក៏ចាដូចចិត្តដូចចិត្តដែលយើងចង់ស្រួយអត់ទេហើយចំពោះការតម្លប់នៃការបង្អត់អាហារដើម្បីឲ្យកលោយើងស្រកគឺអាចធ្វើឲ្យរាងកាយរបស់យើងនឹងខ្វះនៅសារធាតុចិញ្ចឹមអញ្ចឹងដល់ពេលដែលសារធាតុចិញ្ចឹមយើង
นึ่งคือดำเนินการอัดเซลล์ออกคือวิปลาวิปลาแคลอรี่เรียงเตียบจังอาจจะแคลอรี่แต่โนเซซอนนึงคือวิปตุกนครเรียงกายบ่อยเยอะการแต่ช้านให้นึงเพื่ออัดบุญรวมเรียงหาบ่อยเยอะนึงคือวิอัดเซลล์กันจำนวนหาบานละออนเตยดับไปกันอัดบานละออคือเพื่อไอ้กระโหลกบ่อยเยอะนึงคือการแต่การหลังการหลังไปแต่ยังชกปังอัดอาหารนั่งจ้าให้จีบไปใช้คือเนี่ยได้กดหลงไปได้ปุ่งตามอัดก็กดปุ่งตักภาษาเถื่อนจำจังทัวร์ไอเรียงกายบอกกดนั่งก็มีอารมณ์ฮะเคลียนอ่ะมองก็เคลียนคลังยำเจียงเปย์ถมดาติดจังเกี่ยวแต่จังยำนี่ยำนุ่งไปแทนติดจังก็การการรู้ดีการตักการลังนุ่งของเรียงกายยังการตักการลังการลังจังก็กลัวยังก็เราแต่ลังไปแทนติดจังเนี่ยแต่กดปังอัดอาหารสำหรับกลัวหายนั่งก็แต่ในจุดปัญหาการหลบหรือดาวนั่งก็จะเป็นเต้นจ้าจังจุดปุ่มบางปูเนี่ยกดจังเพื่อการสำหรับกลัวประกอบในสกปรกเพียบก็กดกลุ่มกลัวเชื้อเรื่องอาวิธีในการสำหรับในการปังอัดอาหารให้นั่งวิ่งติดบัสนกี่ยังสำหรับก็ยังยังไอ้ครบมาดองติดดองติดจิกาเอาวิ่งยังเชื่อจิกาขนมง่ายยังยังยำจานดองประเดยำติดติดจ้าให้ดูก็บางปูเนี่ยกดจังเพื่อการแทนตรงประเทศติดก็อาจจะมองขนมเชียนตุเทระนำไปตัวเพื่อจีสปาการเดินเฉพาะท่ายูทามินเคให้จมูกสปาการ์นั้นคือช่วยยังสกปรกยังอ้อให้ยังเรียงสลิมสะอาดให้สบายยังพลืนตัวใบแต่ยังสระกันแล้วก็ยังสระได้เมื่อตะขมิ้นเหมือนสระตะขึ้นยังเรียงบะแล้วก็ขึ้นจะหนักเตะจ้าแบบยองเว้นเยอะตัวที่นี่ปอดไปปอดจ้าปอดมันไงได้ไปคลาสไปคลาสบางไงคลาสยำตะกอเฟ่ด้วยก็ยำไอ้การนมตามติ่งตัวจ้าไปคลาสเถื่อเถื่อทอดไอ้ยังเถื่อดอกไอ้ด้วยก็ไอ้จังเป็นคลาสคืออัดเปลือมนั่นคืออัดยำมองก็จะอัดยำยำแต่ตักจิบจิบจังนะแต่ไม่อัดซ้ำแต่ก็เป็นคลาสอัดมองเราไปเราไปทั้งไงมองไปมองบุ้นงอสันโยไปคลาสโดยยำวอลมกรอมหอบดูไอ้วอลขยาลให้จังก้าจิงเรื่องสำเร็จจ้าจิงชอลตามตะเจี๊ยเนี่ยแต่เดี๋ยวไปก็จะต้องเบสอาร์ตมาประดับสุดจะหอมที่เต้าเอาเดี๋ยวดอกปูดอกไอ้ยังจ้าไปคลาสแมนฮะโดยซาแต่บอมโอนดานมัดเพาะสกอร์คนี้ดีก็ดาเนี่ยดับเตยกีท้าเอายืงทั้งยืงทอดยืงไอ้กีบูลียืงไงแต่คนยืงจ้องสะอาดไงจ้าใบบอมโอนกอดบูลีกีจึงจ้องสะอาดได้จึงคอมสมรอจ้าโยละร้อมนั่งไปคลาดาลังจ้องจ้ามีร้อมนะดาเดือดเติมหมกไหมให้ลังเซอร์หมองไปคลาเดี๋ยวทายยืงคอมสมรอคนนึงในกีท้าเอ้ยลิงมีไซต์ไม่เหรอแต่บัวมาที่เดือดเหรอแต่อัดโฮปเดียดจ้าไอ้บัตตาดาตัวดาเนี่ยช่วงเหม็นจะตัวไอ้เตยดายืงแต่ดุจะสถิรจะกวาดจิตตัวอองจะให้สัมไตในขนมเรืองโดยจีเรืองโบราณเรื่องไอ้จังก็เถอะเอาไปเจนเนื้อดองครูนการระแวงข้างเลือจังทุ่งไม่เอาจะเอาเจนมั่งเอาขย่องมองจ้าใช่ถ้าขย่องโกโย่ผมเฮิร์ตจบจะมาฮัลโหลชีวิตเนี่ยสลับไปจ้าโยมก็มีสนัวมวยได้คือโยมจำสุธาเนื้อไปได้เรียนไกลบ่อยยังห้ามตาอาจิวัดเตจีสักบานได้อ่อน
네, 몸이 붓게 되면 아무래도 살이 찐다고 생각하시는 분들이 많은데 맞습니다. 혈액순환이 잘 되지 않아서 지방세포가 지방세포에서 체지방이 잘 빠져나오지 않기 때문에 여러분들 몸 안에 계속 체지방이 쌓일 수가 있고요. 운동을 해도 잘 빠지지 않는 이 체지방은 결국에 셀룰라이트로 변할 수가 있기 때문에 평상시 때 이렇게 혈액순환이 잘 안 될 때는 꼭 몸과 몸에 문제가 있구나 하고 체크를 해보시는 게 좋습니다. 몸이 이유 없이 붓는다는 것은 신장이라든지 심장에 문제가 있다고 생각하시면 되는데요. 이유 없이 붓기가 생기고 여러 가지 증상이 생길 때는 병원에 가서 체크를 한번 해보시는 거 좋고요. 항상 피곤하다 이렇게 생각하실 때도 나한테 붓기가 있거나 신장이나 심장에 문제가 있거나 생각하시면 됩니다. 평상시에 짠 음식 피하시는 게 좋고요. 몸에 붓기가 생기지 않게 꾸준한 관리를 하시는 게 좋습니다. 멀티비타민으로 관리하신다면 몸 안에 붓기를 좀 제거할 수가 있습니다. គាត់ថាចំពោះបងប្អូនដែលគាត់មានបញ្ហារាងកាយរបស់គាត់ឧស្សាហ៍ហើមអញ្ចឹងពេលដែលរាងកាយគាត់ហើមធ្វើឲ្យចរន្តឈាមរបស់គាត់នឹងដំណើរការសិលល្អអញ្ចឹងធ្វើឲ្យជាតិខ្លាញ់នៅក្នុងរាងកាយរបស់គាត់នឹងអត់បានបំបែកពីកោសិកាខ្លាញ់នឹងចេញនោះទេអញ្ចឹងវានៅទុកនៅក្នុងរាងកាយរបស់យើងកាន់តែច្រើនចា៎អញ្ចឹងធ្វើឲ្យរាងកាយរបស់គាត់នឹងគឺកាន់តែដូចថាឡើងគីឡូអញ្ចឹងមុនហើយបើសិនជាយើងព្យាបង់ពេលដ
ងប្អូនដែលគាត់អឺដូចថាមានបញ្ហាទាំងអស់ហ្នឹងពេលដែលខ្លាញ់វាមានការកើនឡើងយូរទៅជាពិសេសបងប្អូននារីគឺសបោអាខ្លាញ់សរៃអាខ្លាញ់ដុំដុំដែលដូចសបោក្រូចថ្លុងហ្មងចាតាមផ្លូវឬក៏ដើមដៃក្បាលពួកអីផ្សេងផ្សេងចាខ្លាញ់អាក្រក់ខ្លាញ់អាក្រក់ចាអាក្រក់ហ្នឹងចាធ្វើឲ្យសាច់គាត់មើលទៅអត់ឃើញសាឡូនស្អាតចាអញ្ចឹងចំពោះបងប្អូនដែលគាត់មានបញ្ហាទាំងអស់ហ្នឹងគឺគាត់គួរតែព្យាយាមស្វែងយល់ពីមូលហេតុអីពេលខ្លះយើងអាចបានចាប់អារម្មណ៍ថាតេតុងសុខភាពរបស់យើងនោះទេហ្នឹងសុខសុខចេះតែហើមអញ្ចឹងយើងចេះតែទុកចោលទុកចោលអញ្ចឹងក៏អត់ល្អទេប្រអីអ្នកដែលគាត់អត់មានមូលហេតុអីឧស្សាហ៍ហើមខ្លួនគឺធ្វើឲ្យគាត់ឡើងគីឡូហើយវាអាចបញ្ជាក់ថានៅក្នុងរាងកាយរបស់យើងហ្នឹងគឺនៅក្នុងតម្រងនោមហើយនឹងបេះដូងរបស់គាត់ហ្នឹងកំពុងតែបំពេញទូរនីតិបានល្អវាដំណើរការសើល្អវាខុសប្រក្រតីអញ្ចឹងធ្វើឲ្យគាត់ហ្នឹងចេះតែហើមហើយមានអារម្មណ៍ថាអស់កម្លាំងរហូតចាអញ្ចឹងក៏យើងអាចឆែកសុខភាពនៅបញ្ហានៅត្រង់តម្រងនោមឬក៏បេះដូងយើងបន្ថែមទៀតក៏កាន់តែល្អដែរហើយនឹងតេតងនឹងទម្លាប់ប្រចាំថ្ងៃគឺបងប្អូនអ្នកកោសាហើមគឺគាត់គួរតែកាត់បន្ថយការញ៉ាំរបបអាហារដែលមានរសជាតិប្រៃខ្លាំងចាហើយនឹងបើសិនជាយើងព្យាយាមកាត់បន្ថយបានជាប្រចាំហើយបើសិនជាបងប្អូនអ្នកគាត់មានពេលអាចជួយមកធ្វើសេវាកម្មនៅធារ៉ាដែលមានឈ្មោះថា Multivitamin Care ចាគឺវាអាចជួយប្រសាទជាតិពុលក្នុងរាងកាយរបស់យើងជួយដុតជាតិខ្លាញ់នៅផ្នែកខាងក្នុងហើយឲ្យសុខភាពយើងល្អហើយស្បែកយើងកាន់តែភ្លឺស្អាតផងដែរចាចាសេវាកម្មនៅធារ៉ាឈ្មោះបរុបរុហ៎ចាចង់ធ្វើទាំងអស់ចាមានអ្វីបន្ថែមទៀតដែរទេអាយអូចាកុំប្រាប់ឲ្យបងប្អូនអស់ពេកចាំឲ្យបងប្អូនគាត់ទេសនានៅថ្ងៃស្អែកទៀតចឹងណាចាអញ្ចឹងសម្រាប់ជាកិច្ចសម្ភារគូរៀនធារ៉ា Beauty Show ក៏ដូចជាតកតងជន់នឹងប្រធានបទថ្ងៃនេះសំណួរជាច្រើនដែលបានសាកសួរទៅកាន់អ្នកជំនាញរបស់យើងក៏បានបញ្ចប់ផងដែរចាអញ្ចឹងជាចុងក្រោយលោកស្រីមានពាក្យពេចន៍យ៉ាងណាដែរដែលចាជាការថ្លែងអំណរគុណដល់បងប្អូនទស្សនិកជនដែលជា Fan នៃកិច្ចសម្ភារគូរៀនធារ៉ា Beauty Show ណែ저희 바이온을 통해서 저희 티아라를 매일 보신다는 손님들이 많기 때문에 제가 정말 시간을 빨리빨리 내서 촬영을 하고 싶다는 마음이 굉장히 많이 들었습니다. 저희 티아라에 오시면 새로운 기계들도 굉장히 많이 들어와 있는데 요즘에 손님들이 기계가 만족스러우니까 다 패키지로 10번, 20번 이렇게 끊으시는 분들이 굉장히 많이 계시니까 오셔서 어떤 새로운 기계가 들어왔는지 체크도 한번 해보시고 새로운 장소에 오셔서 케어도 한번 받으시기 바랍니다. 닥터 티아라 지금 여러 가지 제품들이 많이 나와 있는데요. 모두 다 정말 하루 안에 다 나갈 정도 굉장히 많은 분들한테 사랑을 받고 있으니까 닥터 티아라도 많은 관심 가져주시기 바랍니다. 그다음에 전부 방법내것ព្យាយាមតាមដានកម្មវិធី Thera Beauty Show ចាជារៀងរាល់ថ្ងៃគឺលោកសៃមានការអរគុណខ្លាំងមែនទែនដោយសារជាហេតុផលមួយដែលគាត់លោកសៃទៅបីតារវល់យ៉ាងណាក៏ដោយគាត់ឆ្លៀតពេលដើម្បីថតជាសូដើម្បីឲ្យបងប្អូនទទួលជាចំណេះដឹងផ្សេងផ្សេងហើយនឹងដឹងໄວពីការថែទាំនៅផ្ទះនិងសេវាកម្មនៅធារាមានអ្វីខ្លះដើម្បីឲ្យបងប្អូននឹងកាន់តែយល់ដឹងបន្ថែមទៀតផងដែរហើយចំពោះអតិថិជនដែលគាត់ព្យាយាមតាមដានប្រចាំថ្ងៃនឹងគឺគាត់ឆ្ងល់ថាសេវាកម្មនៅធារាមានគេខ្លះហើយមានអត្ថប្រយោជន៍គេខ្លះហើយឥឡូវនឹងគឺពេលដែលដូរមកកន្លែងថ្មីនឹងគឺសេវាកម្មគឺអតិថិជនគាត់មានការគ្រប់គ្រងខ្លាំងមែនទែនហើយដល់សហថា
t i ệ tông mà sân cứ về để quật phơi mà đong hay cứ quật tinh chia cái chập tục tại mà đong chả là mấy phơi chia phải trăm là mấy thẻ sao sao đó quật nước được tạc men có sạch phong đài thời chất đó là về chất khơi ngay sạch chân tàu tình tục mà hè ơi chả hay lục say có quật ở thay nó cũng đó bằng phone đài miền ca có một trò hốt đài lục say chia yếm chấm nai phê hay nâng thang có sạch bá chất đó tụi bay tại quật ở miền phê về liên ca thọ miền có tập chia yếm chấm nai phê đầm bay bằng phone từng ở khnế hay một vinh tiết ở chấm pu phật tập lục tơ thi ra vinh ca cứ ở miền ca can lăng จ้าได้ทราบตามมีการคอนโทรลจังคือมีจิประเภทผลิตภัณฑ์ทำไมจ้าไปได้ยมมาด้อคือบางคนดำเนินใช้ใช้คือกดเฟอร์เต้ให้นึงกดตุกตุกจัดเลยผลิตภัณฑ์บางดอกเตอร์ที่แรกคือกดปลาให้คือล้อคือกดโยไอสต็อกแต่ดองจ้าจ้ายังมีผลิตภัณฑ์ดอกเตอร์ที่แรกบางยังไว้จ้าสั่งแต่ครุบบกอ่อนแต่เฮยจ้าตั้งปีจ้าการผลิตภัณฑ์ไทยกระซับเตยมกดองคล้วนสบู่เกาะสอยคือมีนแต่งอ่อนแต่มาดองอะไรจ้าจ้าได้ซาตายจีดมร้อยก้าก็โดยจีสมนมโปปีคางปองโปนแต่กิจจนเชียนเนี่ยปราบปราเป็นกอดปลาโมดูบงไลก็ยังสตาร์จมูกหนึ่งสกินแคร์แต่เลิฟแล้วแต่พอลเครื่องสำอางไทยจะซับเตยมกเตยแต่โดยซับแต่ปลาปลาเตยหล่อจังให้บอมโอ้กดสำนมโปเอาลูกเสร็จจะหลุดจะเลยเหลือคล้วนจ้าเชียร์ประเภทจ้าการสบู่เกาะเสาะจ้าฟอนเดชั่นฟอนเดชั่นอุ้มมีนจานไทยเตี้ยจ้าออกคนจานจ้าจะมีไอ้ไทม์เตะเจ็ดติดกันแค่มันสู้เกี่ยวกับมีไอ้ไทม์เตะออดจะเอาคนจังจะโบลุกเทระเป็นจำไงนี่เราไม่ได้เฮ้ยไปได้บ้านโจรวมไปสัมผัสเฮ้ยจะตลบตะวันจะสังคมทานหนึ่งเมาลุกโขยยืนหนุ่มจะมีไอ้มีนจะสมดูไอ้เมาเตียดจังนะบ้านสมัยยมมาสับสมดูบอลลุกใส่คนเชิญให้กับบ้านบอลไปสับไปทำไมจะอะไรได้เยอะได้บอลเฟื้อให้เราได้บ้านลื้อคือยังบ้านดังจังยังก็อาทัวร์กาพลัดโดโดยกอดมันใหญ่จังแบบตั้งสกปรกพร้อมแต่งสำหรับพองให้จมวันนั่งคางที่รายบอยเยอะก่อนมีการรถตะพอกอลออลออโดยจีสบากัมกอลออลออเตี้ยให้ยงท่าสอบสะปีมดมาหมดดองให้ยาเดซาตาดอยซาเยอะลูกเซมันจีวอยเชอร์บ้างจังสังคมท่าหนังบ้านสะจมวันนั่งรถตะพอทำไมทำไมก็โดยจีมาซึ่งทำไมทำไมจ้าสวากรรมทำไมทำไมจ้าในตีตังทำไมบ่อยยืนในแผ่นดินจ้าจังไปให้เจียอ๋อจมงอไอ้เนี่ยจำเมื่อเป็นน่าเดี๋ยวยืนมีนจมงอมีนสมนุไอ้ชงอแต่โตหื่นสมรอจำยืนมาชุบคณิตเดียวสมรักบางส่งรักเดียวหมดจ้าไม่เอาเยอะจ้าข้างกรมการเงินแต่โตคือส่งรักแต่มาดองจ้าออกคนคลังเหมือนเต้นจ้าให้ก็ส่งออกคนดอมฉับโดนไทยตะซาสมรอที่แร้บอกโอนอังเจมอตตัวสวากรรมอ๋อเนี่ยฉับโดนไทยตะซาสมรอที่แร้จมูกหนึ่งตีตังทำไมทมตุเลียสรสอาพาสกปรกไอ้บุญเจ็บบอมโอนอาจะสวายโยลปอร์มีดมันแทงจะจมูกนักเทระในเฟซบุ๊กเพจได้มีชมูทาเทระบิวตี้เอเซนติกให้นางมวยวินเจ็บคือมีนคอรีนเทระบิวตี้จำคือมีนเพจปีหรือกับบอมโอนอาจำเนี่ยจำนวนมาการในจุดสับโซนดอกก้นผมบุญเพจบุญปรำปีโดยเจ็ดสับปรำปีโซนแปดสับปรำใบใบหกบุญโซนโซนดอกมวยโซนดอกปีปรำใบสายใบใบห้าสับปรำให้จะทำไมน้องเจ็บกับสมองคนดอกบอมโอนอัตติชนจ่าเนี่ยปราบปรามโดยเฉพาะดร.เทระต่างอ่อนในฝั่งใดจ่าได้ทราบสักสิ่งพิบัติเชียนจุดดอกตีจับจานนิคชมส่งออกคนดอกดารากันอยู่ออกคนดอกลูกใส่น้ำอุ่นใส่จ่าให้นิคชมนั่งตลอดมาจุบลูกเนี่ยในไงทำไมจิตมันต่อติดไปนี่ส่งออกคนส่งกรุบเลีย